ឈានបានក្របទី3មែនតើណាអើយថ្ងៃនេះក្របទី3ក្របទី3រើទៅកូនបើដាក់ចុះឡាបាត់ទៅណាក្របទី3ក្របទី3មិនកូនរឿងតែអត់មៀមអត់មៀមហ្នឹងឯងអត់មៀមដកស្នាប់ហើយទៅដកណាដកហើយទៅមិនផិចចឹងឯងមិនមែននេះស្អាតហើយទៅនេះយូនហោធំមកនេះវិញធំមួយម៉ែនេះធំមកមិញមេមួយទូបកាត់នឹងវាធំយ៉ាងណាវាប៉ះនេះជើងខ្លីវិញ